ជំរាបសួរអ៊ំពូមីងនឹកឈិញឈិញអត់អូនឈិញឈិញមកទៀតហើយអ៊ំពូមីងសកម្មភាពអូនមួយថ្ងៃពេញហ្មងអ៊ំពូមីងនេះអ៊ំពូមីងឯងមកបន្លែងអូនយកដៃញុកតែមាត់រហូតអ៊ំពូមីងចង់ថតឃើញសោចអីកុំមកឃើញអ៊ំពូមីងព្រោះអីអូនចូលចិត្តយកដៃបៀមក្នុងមាត់អាម៉ាទាញចេញទៅដល់ពេលឃើញសោចយកទូរស័ព្ទមកថតគឺលេងសោចតែម្ដងអ៊ំពូមីងមើលអូននៅតែក្នុងផ្ទះទេថ្ងៃហ្នឹងមួយថ្ងៃតល្ងាចហើយពួកអីមេឃក្តៅពេកតើថាមេឃអស់ថ្ងៃបានម៉ាម៉ានាំអូនចេញក្រៅអ៊ំពូមីងហើយម៉ាម៉ាបន្លែងទៅបើកឡានពីពូនោះមើលមាត់អ៊ំពូមីងហើយគួរចង់ចាប់កញិចដល់ហើយដល់ពេលមើលមាត់កវិចកវួចអូនទៅ8ខែកន្លះណាអ៊ំពូមីងតែគីឡូអូនបាន6គីឡូកន្លះខ្មែរអ៊ំពូមីងមើលមុខអូនមើលអ៊ំពូមីងឡើងកំប្លង់ហើយពេលល្ងាចម៉ាម៉ានាំអូនរុញអូនដើរលេងជុំវិញផ្ទះហ្នឹងអ៊ំពូមីងកុំឲ្យអូនអផ្សុកពេកព្រោះអីអូននៅតែក្នុងផ្ទះខ្លាចអូនអផ្សុកអញ្ចឹងនាំចេញក្រៅដើរលេងជុំវិញនឹងឯងអ៊ំពូមីងហើយដល់ពេលមកល្ងាចម៉ាម៉ាក៏មុជទឹកឲ្យអូនបាននៅក្នុងកធុនទឹកចុងសប្បាយចិត្តអ៊ំពូមីងសប្បាយចិត្តតែម្ដងជំរាបលាអ៊ំពូមីង។